បាទជំរាបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបអប់មាន់ស្រែឲ្យមានរសជាតិឆ្ងាញ់បើសិនជាបងប្អូនមានមាន់ស្រែបងប្អូនអាចធ្វើតាមរបៀបនេះបានរសជាតិគឺថាឆ្ងាញ់មែនទែនបាទហើយបន្តិចទៀតយើងត្រូវតាមដានទស្សនាដែលធ្វើនិងគ្រឿងផ្សំជាមួយខ្ញុំទាំងអស់គ្នាហើយនេះគឺជាគ្រឿងផ្សំហើយឥឡូវយើងមកធ្វើតែម្ដងហើយមុនដំបូងខ្ញុំយកខ្ទឹមបារាំងយកមកហាន់វាកុំឲ្យស្ដើងពេកណាយើងហាន់កម្រាស់កម្រាស់ហ្នឹងមកហើយនឹងខ្ទឹមក្រហមខ្ញុំពុះវាជា2ជា2ហើយនឹងគល់រំដេងយើងហាន់វាក្រាស់ក្រាស់តិចមកប្រហែលមុខនេះគឺយើងទុកក្រាលបាតឆ្នាំងណាហើយនឹងខ្ទឹមសយើងដំវាទួទួគល់សក្រីដូចគ្នាដែរដំវាទួទួហើយប្រហែលមុខនេះពេលយើងក្រាលបាតឆ្នាំងទៅហើយយើងអប់មាន់របស់យើងគឺថាខិនឈ្ងុយមែនទែនហើយឥឡូវយើងមកធ្វើគ្រឿងសម្រាប់ប្រឡាក់មាន់យើងសិនហើយមុនដំបូងខ្ញុំដាក់ស្ករត្នោតរ៉ូឌីប៊ីចេងទឹកស៊ីអ៊ីវខ្ញុំដាក់3ស្ព្រាបាយទឹកត្រី2ស្ព្រាបាយទឹកប្រេងខ្យង3ស្ព្រាបាយហើយប្រេងល្ង1ស្ព្រាបាយយើងកូរច្បល់ឲ្យគ្រឿងគ្រឿងនេះវាចូលជាតិគ្នាទៅឥឡូវឃើញថាវាចូលជាតិគ្នាល្អមែនទែនហើយយើងអាចយកមាន់យើងមកប្រឡាក់បានហើយហើយថ្ងៃនេះខ្ញុំមានមាន់ស្រែជាមួយក្បាលហើយមាន់ស្រែអត់ដែរគឺជាមាន់កមុំមាន់ជំទង់យើងយកមាន់ជំទង់មកធ្វើបានវាលះផុយអញ្ចឹងណាយើងកុំយកមាន់ចាស់មកធ្វើបើយើងយកមាន់ចាស់មកធ្វើយើងយកមកធ្វើអញ្ចឹងវាអត់ត្រូវគ្នាទេព្រោះថាមាន់ចាស់វាស្វិតអញ្ចឹងណាហើយយើងយកទឹកដែលយើងធ្វើឲ្យមិញមិញយកមកប្រឡាក់មកហើយយើងប្រឡាក់ឲ្យសពយើងប្រឡាក់ទាំងលើទាំងក្រោមមកឲ្យវាសពចូលជាតិគ្នាល្អនេះដូចខ្ញុំប្រាប់អញ្ចឹងមាន់វាទឹមតរ៉ូនពងទេនេះវាអត់តន់ពងទេមាន់នេះមាន់ជំទង់ហើយយើងប្រឡាក់ឲ្យសពមកជាមួយនឹងគ្រឿងក្នុងមាន់អីហ្នឹងយើងប្រឡាក់ឲ្យសពដល់ពេលខ្ញុំប្រឡាក់មាន់រួចរាល់ហើយខ្ញុំយកគ្រឿងគ្រើខ្ញុំធ្វើអំបញ្ញមិញហ្នឹងយកមកក្រាលបាតឆ្នាំងសិនណាហើយដូចខ្ញុំប្រាប់ទេខ្ញុំយកខ្ទឹមបារាំងខ្ទឹមក្រហមខ្ទឹមសគល់សក្រីរំដេងស្លឹកគុយសើចអីហ្នឹងយកមកក្រាលអញ្ចឹងបានពេលដែលមាន់ឆ្អិនទៅឈ្ងុយគ្រឿងប្រមាណមុខនឹងណាហើយបងប្អូនបើមានមាន់ស្រែបងប្អូនសាឡបងធ្វើទៅរសជាតិគឺថាមិនខុសបំណងទេនេះដល់បាទប៉ុណ្្នឹងហើយយើងយកមាន់យកមកដាក់ពីលើតែម្ដងហើយយើងចំហុយឲ្យឆ្អិនទៅណាតែរយៈពេលខ្ញុំចំហុយកន្លះម៉ោងណាតែហ្នឹងជាក់ស្ដែងយើងមើលទៅបើសៀមាន់យើងមិនតន់ឆ្អិនយើងបន្ថែម10នាទីទៀតក៏បានដែរតែសម្រាប់ខ្ញុំតែកន្លះម៉ោងទេហើយយើងបើកភ្លើងតិចតិចទៅកុំតាន់បើកភ្លើងខ្លាំងពេកណាឥឡូវមាន់របស់យើងគឺថាវាឆ្អិនហើយខ្ញុំយកសមចាក់កផ្លូវចាក់អីចឹងគឺថាវាផុយប៉ុណ្ណឹងជាការស្រេចហើយយើងអាចយកទៅញ៉ាំបានហើយហើយចំណែកទឹកជ្រលក់ខ្ញុំធ្វើជាមួយទឹកជ្រលក់កោះកុងណារសជាតិគឺថាឆ្ងាញ់មែនទែនសាច់មាន់យើងនឹងផ្អែមហ្មងបាទហើយសម្រាប់វីដេអូនេះគឺមានប៉ុណ្្នឹងទេបាទសូមអរគុណរកការតាមដានទស្សនារបស់បងប្អូនទៅពីដើមរហូតចប់បាទសូមអរគុណសូមជម្រាបលា។